ល់ចេញចូលត្រជាក់ជក់ទឹកបានច្រើនរក្សាភាពស្ងួតនិងសភាពដើមជានិច្ចកូនកូនសប្បាយអ្នកម្ដាយមានក្តីសុខ Unipan ហែកស្រួលសោកស្រួល